ក្នុងគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការរវាងអង្គការសង្គមស៊ីវិលនិងរាជរដ្ឋាភិបាលសម្ដៅសម្រេចបានក្របខ័ណ្ឌគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជានាព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2019នៅសាលាខេត្តពោធិ៍សាត់មានបើកវេទិកាសន្ទនាមួយរវាងវេទិកាសម្ព័ន្ធសង្គមស៊ីវិលជាមួយអង្គការសមាគមសហជីពនិងសហគមន៍ក្រមអធិបតីភាពអៃដាមកឹមរតវិសិទ្ធរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាអភិបាលវេទិកាសម្ព័ន្ធសង្គមស៊ីវិលនិងលោកកិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់ដែលមានការចូលរួមពីលោកស្រីតំណាងមន្ត្រីអង្គភាពស្ថាប័នពាក់ព័ន្ធចំណុះខេត្តក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់តំណាងអង្គការសមាគមនិងសហគមន៍នានាក្នុងខេត្តសរុប200នាក់វេទិកាសន្ទនានេះធ្វើឡើងក្នុងគោលបំណងផ្សព្វផ្សាយអំពីវេទិកាសម្ព័ន្ធសង្គមស៊ីវិលនិងពិភាក្សាដោយត្រង់ទៅត្រង់មកអំពីបញ្ហាប្រឈមដែលពួកគេជួបប្រទះក្នុងប្រតិបត្តិការការងារនិងការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយអង្គការសង្គមស៊ីវិលនៅទូទាំងប្រទេសក្នុងបរិយាកាសស្និទ្ធស្នាលនិងកក់ក្តៅក្នុងសន្ទរកថាស្វាគមន៍របស់លោកកិតសុផាបានបញ្ជាក់ថាការអភិវឌ្ឍប្រទេសក៏ដូចជាការអភិវឌ្ឍខេត្តដែរមិនអាចកាត់ផ្ដាច់ពីវិស័យឯកជននិងអង្គការសង្គមស៊ីវិលបានទេសមិទ្ធផលដ៏ធំធេងដែលខេត្តពោធិ៍សាត់សម្រេចបានក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះគឺដោយមានការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំខេត្តក្រោមកិច្ចចងអល់បង្ហាញពីប្រមុខរដ្ឋាភិបាលនិងមានការចូលរួមពីអង្គការសង្គមស៊ីវិលសមាគមសហជីពនិងសហគមន៍ផងដែរក្នុងខេត្តពោធិ៍សាត់មានអង្គការសមាគមនិងសហគមន៍ច្រើនមានសិទ្ធិសេរីភាពពេញលេញក្នុងការធ្វើសកម្មភាពស្របតាមច្បាប់និងលិខិតបទដ្ឋាននានាតាមលក្ខន្តិកៈរបស់ខ្លួនដោយគ្មានការហាមឃាត់និងគ្មានការរារាំងឬរំលោភបំពានឡើយសមាគមអង្គការមិនមែនរដ្ឋាភិបាលមានសកម្មភាពច្រើនទៅលើវិស័យអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈវិស័យសង្គមគិច្ចវិស័យសុខាភិបាលសាសនានិងការអភិរក្សធនធានធម្មជាតិដែលផ្ដល់ឲ្យខេត្តពោធិ៍សាត់ទាំងមូលមានភាពរីកចម្រើនជាបន្តបន្ទាប់ឯកឧត្តមកឹមរតវិសិទ្ធរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាអភិបាលវេទិកាសម្ព័ន្ធសង្គមស៊ីវិលបានបញ្ជាក់ជូនអង្គវេទិកាទាំងមូលអំពីទូនាទីនិងបេសកកម្មរបស់វេទិកាសម្ព័ន្ធសង្គមស៊ីវិលហើយក៏បានលើកឡើងផងដែរអំពីការងារដែលវេទិកាសម្ព័ន្ធសង្គមស៊ីវិលបានបំពេញនាពេលកន្លងមកក្នុងទូនាទីជាអ្នកសម្របសម្រួលនិងចូលរួមចំណែកក្នុងការពង្រឹងនិងពង្រឹងកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូអភិវឌ្ឍរវាងរាជរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលដែលជាដៃគូមិនអាចខ្វះបានក្នុងការអភិវឌ្ឍសង្គមជាតិឲ្យកាន់តែមានភាពរីកចម្រើនទន្ទឹមនឹងនេះវេទិកាសម្ព័ន្ធសង្គមស៊ីវិលមានទិសដៅចូលរួមជំរុញការអភិវឌ្ឍប្រទេសតាមរយៈការលើកស្ទួយទូនាទីរបស់អង្គការសង្គមស៊ីវិលនិងចូលរួមគាំទ្រដល់ការអនុវត្តគម្រោងជាក់ស្ដែងរបស់អង្គការសង្គមស៊ីវិលដែលជាដៃគូរបស់វេទិកាសម្ព័ន្ធសង្គមស៊ីវិលអង្គការសង្គមស៊ីវិលត្រូវបានមើលឃើញថាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធនានាលើកិច្ចការលើកកម្ពស់សុខុមាលភាពប្រជាពលរដ្ឋនិងការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចតាមគោលដៅក្របខ័ណ្ឌរបស់រាជរដ្ឋាភិបាលឲ្យសម្រេចបានប្រកបដោយចីរភាពឯកឧត្តមបានស្នើសុំដល់អាជ្ញាធរខេត្តនិងមន្ទីរពាក់ព័ន្ធចូលរួមសហការនិងសម្របសម្រួលដល់សមាគមអង្គការសង្គមស៊ីវិលជាតិអន្តរជាតិដែលបានចុះបញ្ជីត្រឹមត្រូវធ្វើសកម្មភាពដោយសេរីក្នុងមូលដ្ឋានខេត្តពោធិ៍សាត់ជាបន្តទៀតដើម្បីរួមគ្នាអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនឆាប់រហ័សពីមួយឆ្នាំទៅមួយឆ្នាំ